ជំរាបសួរមិត្តភ័ក្តិទាំងឡាយក្នុងបណ្ដាញប្រព័ន្ធសង្គមទាំងមូលជីវិតមនុស្សមានឡើងមានចុះមានល្អមានអាក្រក់ជីវិតមនុស្សអាចច្នៃឲ្យខ្លួនឯងសុខសប្បាយជីវិតមនុស្សមិនទទួលបានជោគជ័យទាំងស្រុងនោះទេអញ្ចឹងមនុស្សនៅតាមសហគមន៍របស់បងប្អូនទាំងអស់គ្នាជាមនុស្សមានចិត្តគំនិតខុសគ្នាទី1មនុស្សគិតល្អទី2មនុស្សគិតល្អបង្គាទី3មនុស្សគិតមធ្យមទី4មនុស្សគិតថ្នាក់ទាបកម្រិតក្រោមមធ្យមមនុស្សគិតខុសច្រើនអញ្ចឹងនៅក្នុងកន្លែងធ្វើការមួយនៅទីតាំងណាក៏ដោយគឺតែងតែមានសម្បូរទៅដោយមនុស្សទៅតាមប្រភេទទាំងនេះអញ្ចឹងហើយស្ថាប័នមួយចង់មានការរីកចម្រើនគឺទាមទារអូសទាញបុគ្គលិកឬក៏បុគ្គលដែលគិតទៀបគិតខ្សោយឲ្យមកគិតជាលក្ខណៈមធ្យមសិនឲ្យមកគិតពីមធ្យមទៅល្អបង្គាសិនមិនអាចឲ្យពួកគាត់គិតល្អភ្លាមនោះទេព្រោះអីវាទៅតាមមជ្ឈដ្ឋានជាក់ស្ដែងរបស់គ្រួសាររបស់គាត់ពេលខ្លះគាត់កើតនៅក្នុងគ្រួសារវណ្ណៈទុច្ចទាបខ្ញុំមិនមែនបែងចែកវណ្ណៈទេប៉ុន្តែគ្រួសារក្រីក្រគ្រួសារយល់ដឹងទាបគ្រួសារដែលគាត់មិនសូវចាប់អារម្មណ៍ពីសិលធម៌រស់នៅក្នុងសង្គមអញ្ចឹងហើយការដឹកនាំរបស់ស្ថាប័នមួយគឺតែងតែជួបការលំបាកជានិច្ចក្នុងលក្ខខណ្ឌដែលមានបុគ្គលឬក៏បុគ្គលិកដែលលំបាកក្នុងការអូសទាញក្នុងការដឹកនាំឲ្យពួកគាត់ដើរតាមឲ្យស្ថាប័ននោះមានការជោគជ័យដូច្នេះមនុស្សគ្រប់គ្នាគឺមានការគិតខុសគ្នាការយល់ដឹងក៏ខុសគ្នាទៅតាមកម្រិតផ្សេងឧទាហរណ៍អ្នករៀនថ្នាក់ទី12ដូចគ្នាសៀវភៅមានដូចគ្នាប៉ុន្តែការយល់ដឹងអំពីមេរៀននៅក្នុងសៀវភៅតាមមុខវិជ្ជានីមួយខុសគ្នាខុសយ៉ាងម៉េចគឺវាអាស្រ័យលើការចាប់អារម្មណ៍លើការចូលចិត្តលើការយល់ដឹងអំពីចំណេះដឹងដែលមាននៅក្នុងសៀវភៅនោះឧទាហរណ៍បុគ្គលខ្លះចូលចិត្តគណិតវិទ្យារូបវិទ្យាគីមីវិទ្យាអត់ចូលចិត្តមុខវិជ្ជាសង្គមអត់ចូលចិត្តមុខវិជ្ជាដែលមិនឲ្យខ្លួនមានសមត្ថភាពខ្ពស់អញ្ចឹងហើយសម្រាប់អ្នកខ្លះចូលចិត្តលើមុខវិជ្ជាសង្គមគិតថាគណិតវិទ្យាលំបាកគិតថាគីមីលំបាកគិតថារូបលំបាកអញ្ចឹងហើយមនុស្សក៏នាំគ្នាមករៀនតែវិទ្យាសាស្ត្រសង្គមផ្នែកអក្សរសិល្ប៍ផ្នែកវប្បធម៌សិលធម៌ភូមិប្រវត្តិនិងអក្សរសាស្ត្របរទេសអញ្ចឹងទៅអញ្ចឹងការយល់ដឹងរបស់មនុស្សក៏តែងតែខុសគ្នាសម្រាប់អ្នកពូកែថ្នាក់វិទ្យាសាស្ត្រគឺចូលចិត្តឃើញពិតលទ្ធផលពិតជាក់ស្ដែងតាមរយៈការពិសោធន៍ប៉ុន្តែសម្រាប់អ្នករៀនថ្នាក់សង្គមគឺគាត់យកគំនិតផ្សេងមកដាក់ក្នុងខួរក្បាលគាត់ដោយការវិភាគដោយការពិចារណាដោយការមើលទៅទំនោរនៅក្នុងសង្គមគ្រប់គ្រងលើផ្នែកសិលធម៌យកចិត្តទុកដាក់លើផ្នែកសិលធម៌ដូច្នេះហើយបានជាមនុស្សមានការគិតខុសគ្នាប៉ុន្តែជារួមមកវិញមនុស្សទាំងថ្នាក់វិទ្យាសាស្ត្រទាំងថ្នាក់សង្គមក៏តែងតែចេះវិភាគក៏តែងតែចេះសង្យោគអញ្ចឹងត្រូវរៀនវិភាគរៀនសង្យោគឲ្យបានល្អទៅលើព្រឹត្តិការណ៍ដែលកើតមាននៅក្នុងសង្គមនោះហើយទើបធ្វើឲ្យសង្គមមានការរីកចម្រើនសូមអរគុណ